រឿងច្រើនមែនតើហ្មងដូចនៅពីក្រោយហ្នឹងទី1មើលឥឡូវបើខ្ញុំនិយាយត្រង់ហ្មងរឿងសម្ពាធណាដែលខ្ញុំជួបនៅឆ្នាំ2019 19 okay នៅឆ្នាំ2019គឺយាយខ្ញុំខូចនៅឆ្នាំ2020បងប្រុសបង្កើតខ្ញុំខូច អូ នៅឆ្នាំ2021គឺប៉ាខ្ញុំខូចអញ្ចឹងវាមានអារម្មណ៍មួយថាខ្ញុំសំវាវា stress ខ្ញុំនិយាយតាមត្រង់ហ្មងតែអា shock ជាងគេនៅឆ្នាំ2021គឺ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 ប៉ាខ្ញុំគាត់ខូចហើយរូបភាពដែលពេលហ្នឹងខ្ញុំចាំអត់ភ្លេចហ្មងវារៀង shock សម្រាប់ខ្ញុំដែរបើសិនជាគាត់ធំអីយើងអត់អត់អីណាតែគាត់ថាគាត់នៅ strong អីធម្មតាអីធម្មតាគាត់ថាពេលហ្នឹងគឺនៅចំពេលដែល COVID ហ្នឹងខ្ញុំកើត COVID រឿងហ្នឹងក៏ខ្ញុំប្រាប់ទៅ viewer ខ្ញុំច្រើនដែរពេលហ្នឹងគឺខ្ញុំកើត COVID ខ្ញុំនៅមួយខែនៅក្នុងបន្ទប់ណាខ្ញុំអត់បានជួបគាត់ទាំងអស់អីទាំងអស់ហ្នឹងហើយខ្ញុំអត់បានដឹងព័ត៌មានខាងក្រៅឬមួយក៏មិនទេតែគាត់ថាមុនពេលដែលដែលខ្ញុំកើត COVID ហ្នឹងណាគឺខ្ញុំបានផ្លាស់ប្ដូរផ្ទះពីកន្លែងមួយទៅកន្លែងមួយហើយប៉ារបៀបថាគាត់ចូលចិត្តកន្លែងដែលចាស់គាត់ចាស់ចាស់ហ្នឹងស្រាប់ហើយគាត់នៅកន្លែងណាដែលវាអត់ត្រឡប់នៅទោះបីកន្លែងហ្នឹងអីសេកន្លែងទៅគាត់ថាផ្ទះរបស់ខ្ញុំនៅនៅអូស័យហ្នឹងវារៀងឆ្អៀត ចា បាទវារៀងទូចចឹងវាអត់អត់សមនឹងអាមិនអត់សមឲ្យវាពិបាកដល់ខ្ញុំសម្រាប់តែខ្ញុំធ្វើអីខ្ញុំទុកអាវ៉ាវ៉ាន់ឬក៏ពេលដែលខ្ញុំថតព្រោះខ្ញុំចង់បានបន្ទប់មួយសម្រាប់ខ្ញុំធ្វើការមាន background មានអីចឹងទៅខ្ញុំចង់បានបន្ទប់មួយដែលរៀងស្រួលជាងហ្នឹង okay បាទហើយខ្ញុំក៏ចង់ឲ្យគាត់ទៅនៅកន្លែងមួយដែលវា good ជាងហ្នឹងវារបៀបចឹងដល់ពេលហើយទៅក៏ខ្ញុំទៅអត់ដឹងថាគាត់ stress ឬមួយក៏មិនគាត់ស្ងាត់ពេកឬមួយក៏មិនគាត់អត់មានអ្នកគេនិយាយជាមួយគាត់នៅដល់បឹងស្នោបាទហួសបឹងស្នោទៅទៀតរៀងស្ងាត់រយៈពេលមួយខែជាងហ្នឹងអត់បានជួបគាត់ហើយខ្ញុំអត់ដឹងថាខាងក្រៅមានរឿងអីទេស្រាប់តែពេលហើយទៅខ្ញុំជាពី COVID ប៉ាខ្ញុំគាត់និយាយលេងដឹងអីមកគាត់គាត់គាត់របៀបថាគាត់លេខស្គាល់ខ្ញុំថាជាណាគេគាត់និយាយអីលេងដឹងអីលេងដឹងទាំងអស់ គាត់បញ្ជនប៉ុន្មានពេលហ្នឹង ពេលហ្នឹងគាត់ទៅមហាជាងឯង អូមិនជំងឺមនុស្សចាស់ បាទមែនទេគាត់និយាយលេងដឹងអីហើយខ្ញុំខ្ញុំជឿលើអបិយជំនឿ អូ ខ្ញុំខ្ញុំខ្ញុំជឿលើអបិយជំនឿខ្ញុំជឿលើអបិយជំនឿត្រង់ថាកលោតព្រួយប៉ាខ្ញុំដូចខ្ញុំណាណាតែទៅនិយាយនិយាយមិនខ្វល់ទៅនិយាយនិយាយហើយពេលហ្នឹងមុនតែគាត់ជឿអញ្ចឹងគាត់ឡើងទៅបូកូ អូ ខ្ញុំអត់ដឹងហើយខ្ញុំគ្រួសារក៏គិតថាចលោថាគាត់ឡើងទៅបូកូគាត់និយាយអីខុសមាត់ខុសកនិយាយម៉ៅគាត់អីចឹងណាណាគិតតែអញ្ចឹងហើយទៅក៏ជូនគាត់ទៅទៅទៅព្រោះស្រាប់តែហើយទៅនៅតែដដែលបានសម្រាប់ចិត្តថាយកគាត់ទៅពេទ្យបានដឹងថាគាត់បោះក្នុងគូក្បាល អូ បាទហើយវាវា shock មែនតើហ្មងចាហ្នឹងវាជាមេរៀនមួយដែលខ្ញុំចង់ចែកម្លែកទៅគ្នាយើងដែរបើសិនជាមានពីណាគេដែលកំពុងជួបស្ថានភាពបែបហ្នឹងឬមួយក៏នៅថ្ងៃមុខអាចនឹងជួបស្ថានភាពបែបហ្នឹងអញ្ចឹងតណាទៅទៅពេទ្យសិនទៅចាំគិតទៀតទៅពេទ្យសិនទៅ scan មើលសិនទៅ បាទអាហ្នឹងអាហ្នឹងជាកំហុសដែរ។